បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះចេញវីដេអូតាមសំណូមពរបងប្អូនដែលឲ្យខ្ញុំចេញវីដេអូវែងណាបាទគឺថ្ងៃនេះគឺយើងចេញពីអត្ថប្រយោជន៍ផ្លែម្នាស់អញ្ចឹងការបរិភោគផ្លែម្នាស់ឬក៏យើងហូបទឹកផ្លែម្នាស់ដែលយើងយកទៅកិនយកទៅទឹកមកហូបណាគឺវាអាចជំនួយដល់ឆ្អឹងធ្វើឲ្យឆ្អឹងយើងរឹងមាំបាទអញ្ចឹងពុកម៉ែបងប្អូនអ្នកដែលគាត់មានបញ្ហាឆ្អឹងបានន័យថាប្រឈមមុខនឹងការពុកឆ្អឹងឬក៏បងប្អូនដែលមានបញ្ហាឆ្អឹងពេលដើរទៅលើគ្រិចគ្រប់គ្រិចគ្រោះអីអាចឧស្សាហ៍ផឹកទឹកម្នាស់ឲ្យបានច្រើនហើយមួយទៀតវាជួយឲ្យស្បែកជើងភ្លឺរលោងផងដែរបាទសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាស្បែកខ្មៅស្អាប់អីចឹងណាបាទឧស្សាហ៍ហូបទឹកម្នាស់បាទហើយម្នាស់ក៏មិនថ្លៃដែរបងប្អូនលក់នៅតាមទីផ្សារគឺថោកមែនទែនសម្រាប់ម្នាស់មួយផ្លែ1000 2000អីទេបាទបងប្អូនឧស្សាហ៍ទិញយកមកគៀបយកទឹកហូបទៅបាទល្អណាស់ហើយបើយើងទិញគ្រឿងកំប៉ុងផឹកក៏វាមិនល្អដូចអានេះដែរអញ្ចឹងណាបាទអញ្ចឹងបើបងប្អូនបានដឹងហើយបងប្អូនអាចជួយ share ចែករំលែកដល់មិត្តភ័ក្តិបងប្អូនយើងបន្តទៀតបានដោយសារតែវីដេអូខ្លះខ្ញុំចែករំលែកខ្ញុំចែករំលែកមិនបានច្រើនទេព្រោះ page ខ្ញុំក៏មិនសូវល្បីដែរអញ្ចឹងណាបងប្អូនបាទហើយបងប្អូនទាំងអស់គ្នាអឺដែលបានមើលហើយសូមកុំភ្លេចជួយគ្រប់គ្រងផលិតផលដែលខ្ញុំលក់ណាដូចជាខ្ញុំរាល់ថ្ងៃខ្ញុំលក់កាបូបនេះមួយតែ10000 10000នេះហើយកាបូបហ្នឹងគឺយើងអាចប្រើបានទាំងក្មេងនិងចាស់ហើយកាបូបនេះដែរគឺស្អាតណាបងប្អូនហើយមាន3ថតចឹងណាសម្រាប់បងប្អូនស្ពាយនៅខាងមុខដាក់អីវ៉ាន់ដាក់អីពេលបងប្អូនទៅណាមកណាផ្លូវឆ្ងាយអីយើងស្ពាយទៅខាងមុខគឺល្អមែនទែនគឺវាការពាររបស់ទ្រព្យយើងបានចឹងណាបាទដូចជាលុយដូចជាទូរស័ព្ទអីជាដើមចឹងអើយសម័យឥឡូវទៅប្រហែលបាត់ប្រយ័ត្នគង់ហើយបងប្អូនអឺដូចការខ្ញុំទៅវត្តភ្នំប្រហែល template បាត់បាត់ទូរស័ព្ទហើយមួយទៀតខ្ញុំលក់ប្រដាប់ចាប់នឹងម៉ូតូ1ទៅ5ដុល្លារបងប្អូនគឺស្អាតស្អាតមែនទែនអានឹងយើងអាចមើល location មើលអីបានអញ្ចឹងណាបងប្អូនប្រអប់ថ្មីថ្មីមកបងប្អូនចង់បានអាច chat ចូល page ឬ chat ចូល TikTok ឬក៏ Facebook ខ្ញុំតខ្លួនក៏បានដែរឬតាក់ទងមកលេខហ្នឹងដែលមាន Telegram បងប្អូនអឺមួយតម្លៃ5ដុល្លារដឹកជញ្ជូនឲ្យបងប្អូនដល់កន្លែងហើយបើកាបូបបងប្អូនយកចាប់ពី4ទៅបានដឹកឲ្យបាទពួកកាបូបចំណេញតិចតិចមែនតែនបាទអញ្ចឹងចុងក្រោយសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែគ្រប់គ្រងវីដេអូរបស់ខ្ញុំមិនថាវីដេអូវែងឬក៏វីដេអូខ្លីបាទសូមពុកម៉ែបងប្អូនសុខសប្បាយទាំងអស់គ្នាជៀសឆ្ងាយពីជំងឺទាំងឡាយទាំងពួងបាទអញ្ចឹងអរគុណម្ដងទៀតបាទ។